OK ជម្រាបសួរអ្នកទាំងអស់គ្នាក្រុមយើងខ្ញុំមកពីក្រុមច្រៃ Youth Group RTK សង្ឃឹមអ្នកទាំងអស់គ្នាចូលចិត្តរាល់វីដេអូក្រុមយើងខ្ញុំបានផុសហើយសង្ឃឹមអ្នកទាំងអស់គ្នាបានចុច like និងចុច Subscribe ហើយដូចជា Share ហើយនិង Comment រាល់វីដេអូក្រុមយើងខ្ញុំបានចេញផងដែរ OK អ្នកទាំងអស់គ្នាពេលខ្លះក្រុមយើងខ្ញុំសំដែងទៅមិនស័ក្តិសមឬក៏សំដែងទៅមិនល្អសូមអធ្យាស្រ័យហើយនិងសូមទោសទៅដល់អ្នកមើលផងដែរប៉ុន្តែសង្ឃឹមថាអ្នកទាំងអស់គ្នាជួយគ្រប់គ្រងរាល់វីដេអូយើងខ្ញុំបានចេញក៏ដូចជាការ share ជាដើមដូចជាការជួយ comment បញ្ចេញជាយោបល់ថាត្រូវធ្វើយ៉ាងម៉េចដើម្បីវាល្អដើម្បីឲ្យយើងបានកែច្នៃវាឡើងវិញដើម្បីឲ្យវីដេអូក្រុមយើងខ្ញុំល្អឡើងវិញ OK អ្នកទាំងអស់គ្នាយើងបង្កើតក្រុមនេះគឺដើម្បីឲ្យអ្នកអ្នកផ្សេងគាត់ស្គាល់ថាជនជាតិដើមភាគតិចយើងក៏អាចធ្វើបានដែរយើងក៏មានប្រពៃណីនិងមានវប្បធម៌នៃការរស់នៅហើយនឹងមានសម្លៀកបំពាក់ហើយដូចក៏ជាភាសាផងដែរអញ្ចឹងខ្ញុំសូមសំណូមពរឲ្យអ្នកទាំងអស់គ្នាសូមឲ្យអ្នកទាំងអស់គ្នាកុំអៀនកុំខ្មាស់រាល់ឃើញវីដេអូក្រុមយើងខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាបានជួយ share ហើយនិងជួយ like ហើយសូមឲ្យយើងកុំខ្មាស់ថាយើងជាជនជាតិដើមភាគតិចយើងមិនអាចស្លៀកពាក់ប្រពៃណីជនជាតិដើមភាគតិចទៅខាងក្រៅឬក៏យើងមិនអាចនឹងនិយាយភាសារបស់យើងទៅខាងក្រៅទេអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាកុំគិតអវិជ្ជមានអញ្ចឹងអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាទៅកន្លែងណាបើសិនជាសមស្របឬក៏ពេលសមរម្យអ្នកទាំងអស់គ្នាអាចស្លៀកពាក់បែបអញ្ចឹងបាទយើងមើលទៅអត់អាក្រក់ទេប៉ុន្តែយើងមើលទៅស្រស់ស្អាតមែនទែនសម្រាប់ខ្ញុំហើយភាសាដូចគ្នាយើងអាចប្រើភាសាដូចជាគេដូចជាប្រទេសដទៃដែរយើងឃើញជាតិសាសន៍ដទៃគេប្រើភាសារបស់គេ ដើម្បីលើកកម្ពស់វប្បធម៌និងលើកកម្ពស់ភាសាជនជាតិដើមភាគតិចយើងឲ្យបាននៅគង់វង្សប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាបើសិនជាបុគ្គលម្នាក់ដែលគាត់មិនចង់និយាយភាសាជនជាតិដើមភាគតិចយើងតើយើងនឹងគិតថា10ឆ្នាំក្រោយតើភាសារបស់យើងនឹងបើកទូលំទូលាយឬក៏នឹងត្រូវបំបត្តិបើជាការពិតបើសិនជាអ្នកទាំងអស់គ្នាអត់ប្រើភាសាយើងខ្លួនឯងយើងប្រើតែភាសាគេថ្ងៃខាងមុខភាសារបស់យើងនឹងត្រូវរលាទៅម្ដងមួយម្ដងមួយបន្តិចម្ដងបន្តិចម្ដងហើយរហូតដល់បាត់បង់ភាសាអញ្ចឹងហើយក្រុមយើងខ្ញុំគឺបង្កើតឡើងគឺដើម្បីលើកកម្ពស់អឺវប្បធម៌ហើយនិងភាសាជាដើមអរគុណច្រើន។